الحمد لله والصلاة والسلام على رسول الله. السلام عليكم ورحمة الله وبركاته. جكا بدنا جن كجي مخلوق دا الله سبحانه وتعالى بان من قاد هاي جن كي روح نو كنون عالم الغيب عالم دا يون مر من خير كو بان تاي جن كي روح نو كمائي بو يون تأخنية. ដូច្នេះហើយនបី មុហម្មាត់ sallallahu alaihi wasallam បានបង្រៀនយើងទាំងអស់គ្នាអំពីការសូត្រអស្ការដើម្បីបញ្ជៀសឆ្ងាយពីជិនឬក៏ដើម្បីកុំឲ្យមានការប៉ះទង្គិចឬក៏ប៉ះពាល់ទៅដល់បណ្ដាជិនដូច្នេះហើយថ្ងៃនេះគឺយើងនឹងលើកឡើងនូវមសអាឡះមួយគឺការសូត្របិស្មិលឡាមុននឹងយើងចង់ចាក់ទឹកក្តៅដើម្បីកុំឲ្យមានការ ប៉ះពាល់ទៅដល់បណ្ដាជិនទាំងឡាយមានគេសួរបិនបាសរ៉ហិមអល់ឡោះក្នុងមសអាឡះនេះថាខ្ញុំបានលើថានៅពេលដែលយើងចង់ចាក់ទឹកក្តៅចោលគឺយើងគួរតែសូត្របិស្មិលឡាដើម្បីកុំឲ្យប៉ះពាល់ដល់បណ្ដាជិនតែពិតមែនឬទេដូច្នេះហើយក៏បានឆ្លើយថាពិតមែនហើយដោយសារដើម្បីជាសញ្ញាបណ្ដាញ ពួកជិនទាំងនោះឲ្យជាឆ្ងាយគាត់ថានៅពេលដែលគាត់ចូលរួមក្នុងមជ្ឈិលីស្មួយដែលជិនបានសន្ធិតនៅក្នុងបុគ្គលម្នាក់ហើយមានអ្នកសោតដើម្បីបណ្ដឹងជិននោះខណៈនោះគឺអ្នកសោតក៏បានសួរទៅជិននោះថាតើហេតុអ្វីបានជាអ្នកបកសន្ធិតក្នុងខ្លួនបុគ្គលនេះ ហើយជិននោះក៏បានឆ្លើយថាដោយសារបុគ្គលនោះបានចាក់ទឹកក្តៅក៏ប៉ះចំម្នាក់ក្នុងចំណោមបណ្ដាកូនចៅរបស់ខ្ញុំហើយក៏ស្លាប់ទៅហើយអ្នកដែលសោតនោះក៏បាននិយាយទៅកាន់ជិនទៀតថាបុគ្គលនោះក៏ដឹងក៏ដឹងថាកូនកូនរបស់អ្នកឬក៏កូនចៅរបស់អ្នកនៅកន្លែងណា ហើយជិននោះក៏បានឆ្លើយទៅកាន់អ្នកដែលសោតនោះថាហើយអ្វីបានជាគាត់មិនសោតបិស្មិលឡាដូច្នេះហើយការសោតបិស្មិលឡាគឺមានសារៈសំខាន់មែនទែនដើម្បីកុំឲ្យប៉ះពាល់ទៅដល់បណ្ដាជិនទាំងឡាយដូច្នេះហើយនៅពីមុហម្មាត់សល្លល្លោះអាឡៃហិវសល្លាមបង្រៀនឲ្យយើងសោតបិស្មិលឡានៅពេលដែលយើងបិទទ្វារចូលផ្ទះនៅពេលយប់ដើម្បីកុំឲ្យជិន ចូលផ្ទះនឹងរួមដំណេកជាមួយយើងហើយបង្រៀនឲ្យយើងសូត្របិស្មិលឡាមុននឹងយើងពិសាឬក៏ទទួលទានអាហារបង្រៀនឲ្យយើងសូត្រទូអាអស្ការមុននឹងយើងចូលក្នុងបន្ទប់ទឹកដើម្បីបណ្ដឹងចិត្តទាំងនោះឲ្យឆ្ងាយពីកន្លែងដែលយើងចង់បន្តបង់ដើម្បីកុំឲ្យប៉ះទង្គិចជាមួយនឹងជិន នេះជាសារៈប្រយោជន៍នៃការសូត្របិស្មិលឡា وصلى الله على نبينا محمد.